បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលណាខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាភ្ញាក់អល់ខ្លាំងក្រោយពេលស្ដារអូស្រាប់តែប្រទះឃើញផ្លែអភ័យទោសឃើញផ្កែប្រាសាទបុរាណពីរផ្ទាំងដោយមិនធ្លាប់បានឃើញពីមុនមកបាទមុនចូលទស្សនានឹងតាមដាននូវព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីរៀងរាល់ថ្ងៃបាទតាមរយៈករណី Facebook របស់លោកអាចដាមខាវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានធ្វើការបង្ហោះសារនៅថ្ងៃទី1ខែមីនាឆ្នាំ2020នេះបានឲ្យដឹងថាសូមគោរពរាយការណ៍ជូនអាចដាមមន្ត្រីអំពីស្ដារអូប្រលូប្រទះឃើញផ្កែប្រាសាទបុរាណចំនួន2ផ្ទាំងកាលពីព្រឹកថ្ងៃទី29ខែកុម្ភៈឆ្នាំ2020ក្រមការងារមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តពោធិ៍សាត់ចុះពិនិត្យមើលវត្ថុបុរាណផ្កែ2ផ្ទាំងដែលបងប្អូនប្រជាពលរដ្ឋបានធ្វើការស្ដារអូននិងភូមិឫស្សីឃុំកោះជ្រុំស្រុកកណ្ដៀងខេត្តពោធិ៍សាត់តាមការបំភ្លឺបន្ថែមពីមន្ត្រីជំនាញបតិភ័ណ្ឌខេត្តប្រាប់ថាដោយមិនធ្លាប់បានឃើញពីមុនផមកផងដូច្នេះរងចាំក្រុមបច្ចេកទេសថ្នាក់ជាតិចុះមកពិនិត្យនិងវិភាគលើវត្ថុបុរាណនេះថាជារចនាពីប្រាសាទណាមួយនិងក្នុងសម័យណាផងដែរព័ត៌មានបន្ថែមសូមគោរពរាយការណ៍បន្តនៅពេលដែលស្រាវជ្រាវដឹងច្បាស់សូមឯកឧត្តមមេតាជ្រាបដោយសេចក្តីគោរពដ៏ពងពោះបាទនៅនេះនៅខេត្តពោធិ៍សាត់បាទប្រជាពលរដ្ឋបានស្ដារអូបាទបានប្រទះឃើញផ្កែមួយផ្ទាំងតែមិនដឹងថាទីចកាឬក៏សម័យបុរាណណាបាទរងចាំការខាងបាទកតេកភ័ណ្ឌបាទមកពិនិត្យនិងដឹងច្បាស់និងជម្រាបព័ត៌មានបន្ថែមទៀតបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននូវព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា